cá đông hơi hơi cá tưng tưng rong chăm giang on tết xa chỉ du khai chín năm còn lo mà hơi rồi bóng ôn bạch chi chun campuchia group room pi xe bóng ôn camacarni rong chạ phải chia cá sê co mình tre đi chia bốc lực rót ai cứ chun room tiếng ai chi vô co khnát tôi đái tiếng ở khnì miến prạ chấm nốt tiệm khnông khnạ chúa pành hà prạ cá chấm nốt chấm nái sróp pê đàn nẹt nâng crom crua xa mà nút chi ti sờ lạnh thẹ khluôn miến chấm ngư khnông kri asan on crom mọc đỏ dưới dưới tiếng phơi cái phơi chật smart đây bóng ôn ở vơ vơ ta bóng ôn rộng vị thi ná đảm bếch đọc sài bánh hà sốc cập hiệp đã chỉ vẫn cớm cửa xa ở bàn tuân phê về lý chẳng bí bọn đọc rằm này to tử xa mát cùng ở hai bóng bọn mà nút thọ thái tuân sốc cập hiệp xa có mọc chuối sốc cập hiệp lục tác lục dây bóng ôn Campuchia tu tiên mà phê rằm khát cớm chắc bí vị này tì này to tử hai xóm chốt bà rộng chốt khoai khoai vì bánh hà sốc cập hiệp nâng bánh hà lôi cạn tiết tử xa mát cùng ở hai bóng bọn mà nút thọ thái tuôn sốc cập hiệp xa có đòi mơ khơi bí át thạp rời đó là ố ái rồi bóng ở hai bóng bọn xâm rạp mơ thái tuôn bọc bốn ca phí riêng cái trô trông cao xe cá thái tuôn ca phí sốc cập hiệp đòm lái chí vật ở rừng mòm nâng miễn ai dụ về anh tạm thoa mà chiên bán bóng ca trên bí ông ca ở hai bóng bọn trô trông sốc cập hiệp lớp đâm bộ bóng phật không bị phục lộ dân khi ông tình สมาคมอาหารบําปอนมนุษย์ทอดท้ายตอมสกปรกเพียบสกอลสมเลิกเรียมได้ดอมพลายอํานาจคุณหนึ่งอ้อคุณอย่างอันไหนกับปากกาชิมุ่ยหนึ่งการความตัวระบอบบ้องโอนหมกบักผลิตภัณฑ์พี่องค์การอาหารบําปอนอย่างจานสนทึกสนทบก็เกิดกระเกรงพลุกตึกพลุกใดหายยังขย่มแตงอคเนียสมกรุบจูนซับซาตุกาโปสมไอบ้องโอนประชีชนกัมพูชีกรุบรุมกรุบกรมครูซาตูเตียงประติสมไอตัวตัวบานสุเพมเงินกุลย่างปิงลิงโปลคือสมไอบ้องโอนแตงอคเนียรบตัวตัวเตียนเมียนบานเมียนเมียนเมียนประโฮโจโก้โดยพ
ដែលបានដីពេញលិញក្នុងការបង្កើតទ្រព្យធនគ្រប់បែបយ៉ាងតាមប្រាថ្នាអាហារបំពន់ជាទីហ៊ានជាអង្គរៈដ៏ស្មោះត្រង់សម្រាប់ការពារខ្លួនអ្នកនិងក្រុមគ្រួសារជាទីស្រឡាញ់របស់អ្នកឲ្យកិច្ចផុតពីឃាតករលាក់មុខដ៏កាចសាហាវទាំង 3 គឺឃាតករទី 1ជំងឺដាច់សរសៃឈាមខួរក្បាលឃាតករជំងឺលាក់មុខទី 2ជំងឺមហារីកឃាតករទី 3ដែលកំពុងតែកើនឡើងជាលំដាប់ គឺជំងឺទឹកនោមផ្អែមអាហារបំពន់មិនមែនជាឱសថសម្រាប់ព្យាបាលជំងឺនោះទេតែអាហារបំពន់មានតួនាទីសំខាន់ណាស់ក្នុងការព្យាបាលប្រព័ន្ធធាតុស្រាំការពាររាងកាយឲ្យរឹងមាំប្រឆាំងនឹងជំងឺកាយសាហាវទាំងពួងសមាគមអាហារបំពន់មនុស្សធម៌ថែទាំសុខភាពសកលបាននាំចូលបន្ថែមនៅក្រេមម៉ាសាព្យាបាលប្រព័ន្ធប្រសាទសម្រាប់ជំងឺទូទៅ ប្រព័ន្ធធាតុស្រាំការពាររាងកាយដែលភាសាអង់គ្លេសហៅថា immune system គឺរួមមានមេតួបកោសិកាទាំងប្រាំក្រុមធំៗគឺ microplexel ឬ white blood cell granulocyte helper T cell natural killer cell និង B cell ដែលជាកោសិកាមេតួបជួរមុខធំៗសំខាន់សម្រាប់សរីរាង្គកាយទាំងមូលនិងគ្រប់ប្រព័ន្ធគ្រឿងក្នុងសំខាន់ៗរបស់មនុស្សឲ្យដំណើរការបានល្អពោលគឺបើកោសិកាទាំង 600លានកោតកោសិការឹងមាំមនុស្សរឹងមាំអាយុវែងដូច្នោះដែរ Functional food for boost immune system inside the body to be strong. We can get a good health when immune system fight up of white blood cell, wake up and process all function. បាទស្រឡាញ់សុខភាពត្រូវប្រញាប់មកបើកអាហារបំពន់ពីសមាគមអាហារបំពន់មនុស្សធម៌ថែទាំសុខភាពសកលបាននាំចូលបន្ថែមនៅក្រេមម៉ាសាព្យាបាលប្រព័ន្ធប្រសាទសម្រាប់ជំងឺទូទៅសូមជួយផ្សព្វផ្សាយដំណឹងនេះទៅកាន់មិត្តភ័ក្តិបងប្អូនសាច់ញាតិឲ្យបានដឹងដំណឹងដ៏ល្អនេះតាមរយៈការមកដល់លើកដំបូងបំផុតនៅអង្គការ មនុស្សធម៌អាហារបំពន់ជប៉ុនអូស្ត្រាលីមកជួយសុខភាពប្រជាជនកម្ពុជាដោយមានការគាំទ្រនិងរីកចម្រើនយ៉ាងខ្លាំងអង្គការអាហារបំពន់មនុស្សធម៌ជប៉ុនអូស្ត្រាលីត្រូវការជ្រើសរើសបុគ្គលិកបន្ទាន់ជាច្រើនអ្នកគ្រប់ខេត្តក្រុងតាក់ទងព័ត៌មានមកប្រធានសមាគមផ្ទាល់លេខទូរស័ព្ទ 035និង0635យើងខ្ញុំទាំងអស់គ្នាជាប្រធាននឹងថ្នាក់ដឹកនាំសមាគមអាហារបំពន់មនុស្សធម៌ថែទាំសុខភាពសកលសូមលើកម្រាមដៃដប់ថ្លែងអំណរគុណនិងអរគុណយ៉ាងអាណិតកម្មការជាមួយនឹងការគ្រប់គ្រងរបស់បងប្អូនមកបើកផលិតផលពីសមាគមអាហារបំពន់មនុស្សធម៌ថែទាំសុខភាពសកលយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ក្រឹកក៏ក្រែងភ្លុកទឹកភ្លុកដីហើយយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនសពសាទូការពរសូមឲ្យបងប្អូនប្រជាជនកម្ពុជាគ្រប់ រួមគ្រប់ក្រុមគ្រួសារទូទាំងប្រទេសសូមឲ្យទទួលបានសុភមង្គលយ៉ាងពេញលេញពោលគឺសូមឲ្យបងប្អូនទាំងអស់គ្នារកទទួលទានមានបានមានមាសមានប្រាក់ហូរចូលក៏ដូចភ្នំមានសុខភាពរឹងប៉ឹងនិងមានអាយុវែងដល់រាប់រៀងទៅបេសកកម្មយើងខ្ញុំទាំងអស់គ្នាជាប្រធាននឹងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់សមាគមអាហារបំពន់មនុស្សធម៌ថែទាំសុខភាពសកលប្រចាំនៅកម្ពុជាគឺមកដើម្បីបម្រើបងប្អូនក្នុងវិស័យសុខភាពដែលយើងខ្ញុំខិតខំដុតដៃ
ំប៉ននិងអាហារទឹកបេតាគ្លូខេន 1.3 1.6 ម៉ាសរូម 1.3 1.6 មកបំពេញតួនាទីបម្រើបងប្អូនកម្ពុជាក្នុងការស្រឡាញ់ថ្នាក់ថ្នមមើលថែសុខភាពតាមបែបអាហារបំប៉នឲ្យបានគ្រប់ក្រុមគ្រួសារពេលនេះយើងខ្ញុំទាំងអស់គ្នាបម្រើជូនបងប្អូនកម្ពុជាទូទាំងផ្ទៃប្រទេសសូមរស់រានឡើងគិតគូរពីរឿងសុខភាពត្រូវនឹកឃើញដល់សមាគមអាហារបំប៉នមនុស្សធម៌ថែទាំសុខភាពសកលមុនគេបងអស់សមាគមអាហារបំប៉នមនុស្សធម៌ថែទាំសុខភាពសកលបាននាំចូលបន្ថែមនៅក្រេម៉ាសាព្យាបាលប្រព័ន្ធប្រសាទសម្រាប់ជំងឺទូទៅហតឡាញបម្រើប្រជាជន24ម៉ោងលើ24ម៉ោង088 25ដើម51 097ការ៉េ4 641 097ការ៉េ4 904 097ការ៉េ4 840 095និង086ការ៉េ3 26 095និង086ការ៉េ2 57 078និង093ការ៉េ8 32 078និង087ការ៉េ8 40អាស័យដ្ឋានតែមួយគត់ប្រចាំប្រទេសកម្ពុជាគឺផ្ទះលេខ 5G ភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបញ្ជាក់យើងពុំមានបើកសាខាផ្សេងទៀតឡើយហើយក៏គ្មានការដើរលក់តាមផ្ទះទេសូមប្រយ័ត្នចាញ់បោកជន់ខលខូចតាក់ទងផ្ដល់ព័ត៌មានមកប្រធានអង្គការផ្ទាល់លេខទូរស័ព្ទ095និង069ការ៉េ3 75សេចក្តីជូនដំណឹងក្រុមហ៊ុនមេងហេងក្រុមសូមប្រកាសមុខទំនិញសំខាន់សំខាន់សម្រាប់ទីផ្សារកម្ពុជារួមមានទី1ក្រុមកំពូលគុណភាពបៃតងអាហារបំប៉នសម្រាប់ថែទាំសុខភាពប្រចាំថ្ងៃរួមមានស្ដេចសារាយសមុទ្របៃតងអាហារបៃតងលក់ដាច់និងល្បីល្បាញជាងគេលើពិភពលោកគឺ Spirulina ស្ដេចប្រេងសម្រាប់ស្រូវ Rye Bran ស្ដេចដំណក់ទឹកឃ្មុំ Propolis និងស្ដេចកូនឃ្មុំ Royal Jelly ស្ដេចយ៉ាក់ផ្សិតខ្មៅ Mushroom Plaggy Beta Glucan 1.3 1.6ពូបៃតងជីវជាតិសរសៃផ្លែឈើនិងបន្លែចម្រុះមុខចម្រុះពណ៌ Fruit and Vegetable កន្តែពិសេសកន្តែពិសេសផលិតផលថ្មីបំផុតសម្រាប់ពេលនេះទើបមកដល់ក្តៅក្តៅគឺកន្តែរំភើបនិងក៏ក្រៅទីផ្សារកម្ពុជាជាមួយផលិតផលព្យាបាលដោយទឹករួមមានធុងផលិតទឹករ៉ែអុកស៊ីសែនធម្មជាតិដោយសន្សំសំចៃខ្ពស់មិនបាច់ដោតភ្លើងអគ្គិសនីឡើយដបទឹករ៉ែអាល់កាឡាញបន្តងខ្សែកនិងបន្ទះការពារវិទ្យុសកម្មសម្រាប់បិទជាមួយទូរស័ព្ទកុំព្យូទ័រទូរទស្សន៍ម៉ាស៊ីនត្រជាក់និងឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទវិធីព្យាបាលចលនាស្អំកម្ដៅនិងម៉ាសាព្យាបាលប្រព័ន្ធប្រសាទរួមមានកៅអីធំម៉ាសាបំពាក់បច្ចេកទេស Gravity Smart Scan ដ៏វៃឆ្លាតអាចទេខ្លាយជាក្រែម៉ាសាបានយ៉ាងទំនើបក្នុងការរៀបរកចំណុចអាសកម្មប្រព័ន្ធប្រសាទតាមឆ្អឹងកញ្ចឹងកខ្នងដល់កញ្ចើញគូទព្រមទាំងម៉ាសាពីក្បាលដល់បាតជើងសម្រាប់ពេលនេះទើបមកដល់ក្តៅក្តៅគឺកាន់តែពិសេសមួយកម្រិតទៀតតែនឹងកាហ្វេត្រូវបានផលិតជាអាហារបំពន់ហើយដោយបូកបញ្ចូល ingredient សារធាតុផ្សំវត្ថុធាតុដើមមើមរុក្ខជាតិសំខាន់សំខាន់សម្រាប់ងាយជាអាហារបំពន់គឺកាហ្វេនិងតែសម្រាប់ដុតជាតិខ្លាញ់សម្រាប់ទម្ងន់តាមបែបធម្មជាតិជំនួយប្រព័ន្ធផ្លូវអាហារថែមទាំងជំនួយផ្លូវភេទតាមបែបធម្មជាតិទៀតផងកៅអៀបិទបាតជើងមានលក្ខណៈពិសេសម្យ៉ាងអាចបឺតស្រូបយកសារជាតិពុលគ្រប់កន្លែងនៅក្នុងរាងកាយតាមរយៈបាតជើងជាពិសេសអ្នកមានបញ្ហាសន្លាក់ឧស្សាហ៍ជុករួយដៃជើងសម្ពាធឈាមដើរមិនស្រួលគេងមិនលក់និងជំនួយនៃការព្យាបាលសម្រាប់ជំងឺទូទៅជាច្រើនប្រភេទទៀតសម្រាប់ពេលនេះទើបមកដល់ក្តៅក្តៅគឺកំពូលដំណក់ទឹកបៃតងធម្មជាតិពិតៗត្រជាក់ឈាមពោពេញទៅដោយតម្លៃអុកស៊ីសែនគឺឃ្លោរ៉ូភីលបៃតងអាហារស្បែកថ្នាំទឹកគឺញ៉ូទេបណូនីឯកទេសប្រឆាំងមហារីកទឹកនោមផ្អែមសន្លាក់គឺស្ដេចអាហារទឹកទៀបបារាំងក្រាវីយ៉ូឡាស្ដេចបន្ទាលកន្ទុយក្រពើអាឡូវីរ៉ាស្ដេចល្ងខ្មៅមានជីវជាតិសេសាមីនបូកបេតាគ្លូខេន 1.3 1.6 កាន់តែអស្ចារ្យដើម្បីងាយស្រួលទទួលទាននិងជំនួយមុខងារប្រព័ន្ធផ្លូវអាហារស្ដេចដំណាប់ផ្លែឈើអ៊ីនស៊ីម Fiber កោទឹកត្រជាក់មួយកែវមុនពេលចូលគេងជាការស្រេចអស់បារម្ភពីបញ្ហាទល់លាមកពូបៃតងវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់គឺ Multi Vitamin កំពូលឯកទេសថែរក្សាថែទាំសុខភាពភ្នែកគឺ Lutein ផលិតចេញពីផ្កា Marigold កំពូលរុក្ខជាតិទឹកដីទ្វីបអាមេរិក Acai Berry កំពូលបៃតងអាហារបំពន់ប្រចាំត្រកូលកូរ៉េគឺ Red Jensen ឯកទេសដុតជាតិខ្លាញ់កអត់ប្រយោជន៍គឺ Fish Oil និង Krill Oil ស្ដេចបន្ទាលដង្កូវឈើតកោទេវតា Cordyceps ផលិតផលថ្មីផលិតផលថ្មីទើបមកដល់ថ្មីស្រឡាងរួមមានគឺអសបុរាណចិនអ
ឱសថបរាណខ្មែរឱសថបរាណពិភពលោកផលិតចេញពីវត្ថុធាតុដើមប្រាំទ្វីបមានទាំងប្រភេទត្រាំស្រាស្ងោហូបសូនជាក្របហមជាតិសុទ្ធមួយរយភាយរយឱសថបរាណចិនសែស្របតាមក្បួនតម្រាអាយុវែងនៃរាជវង្សចិននិងរូបមន្តឱសថបរាណខ្មែរសម័យអង្គរពិតជាអស្ចារ្យឱសថបរាណទឹកមេញហេងឆ្ងាញ់ពិសាជួយប្រយុទ្ធប្រឆាំងជំងឺទូទៅផ្គុំដោយឱសថបរាណចិនខ្មែរបូករួមប្រាំទ្វីបបញ្ចូលគ្នាធ្វើឱ្យអាយុវែងថែមទៀតផងហតឡាញ បំរើប្រជាជន41 0597 5051 097 4401 097 4904 097 4906 កម្មវិធីម៉ោងទី 9:75 ត្រូវបានបញ្ចប់ត្រៀមចូលកម្មវិធីម៉ោងទី 976